មើលចាំមើលនេះនេះអើដូចឯងជួបឈើជួបយើងនឹងសត្វដែរក្រោយអាយចង់ជួបខ្ញុំហ៎ហើយឡើងដូចប្រងខ្ញុំមករៀដាលីដូចជួបគ្នាសប្តាហ៍នេះនៅស្វេនជីដាលីដូចជួបគ្នាកាលក៏បានដែរដាលីដូចមិននឹងឆ្លងកាត់ព្រំសំណាំងហើយឆ្លងកាត់ខ្ញុំសិនដល់ដូច I want to fight with you អានេះមិនមែនដោកឯថ្នោតឯចាំមើលណាខាត់អត់បាយបងអូយអាយ៉ានេះឃើញអត់អាយ៉ាយូដាលីដូច I'm from Cambodia ដាលីដូចអ្នកខ្លាំងណាស់ខ្ញុំបាយមិនមានអ្នកទេ